រឿងព្រះនាងបំបែកចិត្តលោកមេតបទឹកកកព្រះនាងហៀងហៃត្រូវរៀបការជាមួយអ្នកបញ្ជាកងទ័ពល្អឥតខ្ចោះឈ្មោះហួកសានដើម្បីបញ្ចប់សង្គ្រាមច្រើនឆ្នាំដែលបំបែកប្រទេសជាតិជាថាហេតុប៉ុន្តែដូចជាព្រះនាងស្ទើរតែមិនមានបេះដូងនាងបានប្រកាសយ៉ាងត្រង់ប្រាប់គាត់ថាខ្ញុំនឹងរៀបការជាមួយលោកប៉ុន្តែខ្ញុំមិនចង់ចែកក្រែជាមួយទេកម្លាំងបន្ទឹងគ្រួសារនិងគោលនយោបាយតម្រូវឲ្យពួកគេរស់នៅជាស្វាមីភរិយាតែអារម្មណ៍គ្នាទាំងពីរមិនបានចាប់ផ្ដើមស្រឡាញ់ព្រះនាងចង់ចេញពីការបង្ខំហួកសានវិញគាត់គោរពនាងតែគិតថានាងជាស្ត្រីត្រង់ពេកមិនដូចនារីដទៃព្រឹកមួយនៅក្នុងសាលាប្រជុំយោធាព្រះនាងហៀងហៃដើរចូលជាមួយឯកសារមួយជាប់ដៃហើយនិយាយដោយសំឡេងត្រជាក់យុទ្ធសាស្ត្រថ្មីរបស់អ្នកនាំឲ្យភូមិទាំង4នាក់ត្រូវស្លាប់ការយកឈ្នះមិនមែនន័យថាជាអ្នកខាងត្រូវតែលះបង់ជីវិតប្រជាជននោះទេហួកសានមើលទៅគេហើយឆ្លើយថាក្រុមនាំមុខក៏ប្រើផែនការបែបនេះដែរបើព្រះនាងចង់ឲ្យយុទ្ធសាស្ត្រមើលទៅស្រស់ស្អាតល្អប្រសើរនោះសូមមកដឹកនាំផ្ទាល់នៅជួរតបខាងមុខព្រះនាងចង់បាញ់ពាក្យត្រឡប់វិញប៉ុន្តែសំណាញ់ផ្ទាំងកញ្ចក់ក្រោយនាងប្រេស្ទើបែកពេលនាងប្រើដៃបោកលើតុគាត់ឈរមើលភ្លាមដោយមិនបញ្ចេញសកម្មភាពបន្ទាប់ពីរាជក្រុមប្រឹក្សាដើរចេញកញ្ចក់បែកនោះបានសល់នៅលើជង្គង់នាងគាត់បោះជំហានចូលចិត្តនិងជួយជើងដោះអំបែងកញ្ចក់ដោយដៃថ្នមព្រះនាងហៀងហៃបង្វែរភ្នែកមើលទៅគាត់ហើយស្ទើរតែបន្ថយសំឡេងអ្នកកុំព្យាយាមមកលើមនុស្សស្រីដែលអ្នកមិនអាចប៉ះបានដូចជាខ្ញុំហួកសានឆ្លើយបែបប្រងើយមនុស្សដែលប៉ះបានគឺស្លាប់ក្នុងសង្គ្រាមច្រើនហើយខ្ញុំគ្រាន់តែប៉ះកញ្ចក់ដែលបែកប៉ុណ្ណោះនាងពិតជាខ្នាញ់នឹងពាក្យឌឺរបស់គាត់ណាស់ប៉ុន្តែធ្វើអ្វីមិនបានពេលល្ងាចនៃថ្ងៃភ្លៀងធ្លាក់នាពេលរាត្រីព្រះនាងទៅត្រួតពិនិត្យស្ពានសមរភូមិព្រៃជនបទប៉ុន្តែអគារស្នាក់នៅរបស់ប្រជាពលរដ្ឋបានលិចជ្រាបទឹកនាងឃើញហួកសានដោះអាវស្បែករឹងដាក់អំពើលើស្មានិងជួយជំរុះឫស្សីធំពីលើស្ពានដែលផ្ទុះភពស្បែកខ្មៅក្រហមពាក់កណ្ដាលលាងពេញទឹកភ្លៀងគាត់គ្មានសម្លេងនោះទេគ្រាន់តែធ្វើនាងរៀងភ្លឹកនឹងរូបរាងសង្ហារបស់គាត់ពេលនាងចាប់អារម្មណ៍លើស្មារតីនៃមនុស្សនោះគាត់ផ្ដល់ដៃមួយដោយមិនទាន់ផ្ទាល់ភ្នែកប្រសិនបើព្រះនាងមិនអើពើពីភ្លៀងទេសូមជួយកាន់អំពើខ្ញុំបន្តិចដៃរបស់ព្រះនាងទន់ចូលគៀកប៉ះផ្ទាល់ដៃគាត់ពេលនាងចាប់យកទឹកភ្លៀងធ្លាក់ច្រមុះអង្រួនដៃរបស់អ្នកទាំងពីរនាងគ្មានពាក្យនិយាយគ្រាន់តែចង់សួរគីមនុស្សប្រុសសង្ហាបែបនេះតើស្ត្រីណាខ្លះមិនចាប់អារម្មណ៍បានអត់ទេយ៉ាងណាក៏មានខ្ញុំម្នាក់ដែរក្នុងរាត្រីស្ងប់ស្ងៀមនៃបន្ទប់ផែនទីករណីត្រេកត្រអាលដល់ខួបនៃសម្យុទ្ធចាស់ព្រះនាងមានការតឹងចង្អៀតចិត្តមើលផែនទីហួកសានដើរចូលដោយពណ៌សៀវភៅក្រដាសគាត់និយាយសង្ឃឹមខ្ញុំសម្រេចជ្រើសរើសផែនទីនេះព្រះនាងប្រាប់ថាផែនទីចាស់មិនអាចប្រើបានតែបើគ្មានវាខ្ញុំមិនដឹងថាគេធ្លាប់បាត់បង់អ្វីខ្លះនាងមិនឆ្លើយតបភ្លាមទេគាត់អង្គុយចិត្តមិនទាន់ដើរចេញព្រះនាងថាអ្នកគិតថាខ្ញុំមើលពិភពលោកត្រង់ពេកតែបើខ្ញុំមិនត្រង់អ្នកគឺជាអ្នកដែលនឹងត្រូវស្លាប់ដំបូងគេហួកសានសើចស្រួលបើខ្ញុំមិនស្លាប់ក្នុងសង្គ្រាមតែស្លាប់ដោយព្រះដៃរបស់ព្រះនាងខ្ញុំគិតថាខ្ញុំក៏ពេញចិត្តពេលនោះព្រះនាងស្ងៀមស្ទើរជាគ្មានដង្ហើមខឹងហើយដាក់សៀវភៅចិត្តដៃគាត់នាងគ្រាន់តែឆ្លើយសូមកុំស្លាប់ឥឡូវនេះជីវិតរបស់អ្នកជារបស់ខ្ញុំមិនទាន់យល់អំពីអ្នកដូចនេះអ្នកមិនអាចស្លាប់បានទេនេះជាបញ្ជាគាត់គ្រាន់តែងក់ក្បាលបែបប៊ឺយប់នោះមេឃខ្មៅស្រឡះនឹងភ្លូខ្យល់យ៉ាងត្រជាក់ពេញជ្រលងភ្នំព្រះនាងហៀងហៃត្រូវបានទទួលដំណឹងពីពលរដ្ឋថាមានជនក្បត់មកបំផ្លាញបេសកកម្មជួសជុលផ្លូវនាងក៏កាន់ដាវឈរនាំយានពលជួយសង្គ្រោះដោយមិនស្ដាប់សមាជិកអង្គរាជវាំងណាឡើយជាក្តីអកុសលនាងបានរងរបួសនៅចុងដៃនិងបាតជើងពេលរត់ជន់លើបេះដូងថ្មបាក់ការឈឺចាប់ធ្វើឲ្យនាងធ្លាក់ចុះបៃតងពេលហួកសានរត់មកដល់ឃើញនាងគេងនៅលើដីជាប់ស្លឹកឈើគាត់ស្ទើរមិនយល់ថានេះគឺស្ត្រីដែលតែងតែឈ្នះពិភពជែកនិងទុកអារម្មណ៍ខ្លាំងរបស់គាត់បាននៅតែរឹងរូសតែគាត់បែរមិនអាចស្អប់ហើយខ្ញុំនឹងនាំព្រះនាងទៅក្រោយភ្នំគាត់និយាយហើយកណ្ដាប់ដៃដកដៃនាងឡើងដោយប្រុងប្រយ័ត្នបន្ទាប់មកនៅក្នុងកន្លែងបណ្ដោះអាសន្ននៃផ្ទះសម្ងាត់ខាងក្រោយជួរភ្នំសំឡេងភ្លៀងបក់លើដំបូលជាចង្វាក់ស្ងៀមមួយគាត់យកថ្នាំលាបនិងជួយដោះសម្ពុតក្រហមនៃនាងដែលសើមនឹងឈាមប៉ុន្តែគាត់សម្លឹងផ្ទាល់មិនបានគាត់គ្រាន់តែបន្ទាប់មុខនឹងនិយាយជាសម្លេងទន់ខ្ញុំសូមអនុញ្ញាតដើម្បីព្យាបាលរបួសអ្នកមិនត្រូវភ័យទេព្រោះព្រះនាងមិនមែនជារបៀបដែលធ្វើឲ្យខ្ញុំមានអារម្មណ៍នោះទេនាងមិននិយាយអ្វីទាំងអស់គ្រាន់តែខឹងក្នុងចិត្តខ្ទើយទេដឹងស្អាតប៉ុណ្ណឹងហើយនៅអត់អារម្មណ៍ទៀត
បេះដូងនាងបន្តលោតខ្លាំងៗដូចស្លឹកឈើជុកខ្យល់ព្យុះឯគាត់យកដៃធ្នមៗលាបថ្នាំលើជើងនាងហើយដាក់ក្រណាត់បោះលើសាច់ដែលរងរបួសនាងទ្រាំនឹងក្តីឈឺប៉ុន្តែរងចាំការថែទាំមកពីអ្នកមិនដែលបង្ហាញស្នេហាពេលណាចប់ការព្យាបាលក៏គាត់យកអាវសរសៃខ្មៅដោះពីខ្លួនស្ដើងដាក់លើនាងគាត់មិននិយាយអ្វីទៀតនោះទេគ្រាន់តែខ្សឹបប្រាប់នាងថាអ្នកគួរតែរក្សារូបរាងអ្នកឲ្យយូរជាងនេះព្រោះមានមនុស្សម្នាក់ចង់ឃើញវានៅរស់ជារៀងរហូតព្រះនាងមើលគាត់ពាក្យសម្ដីមិនហូរចេញតែអារម្មណ៍ដូចចូលក្នុងសុបិនលេងល្បិចអីទៀតហើយលោកមេតបគាត់មិនបានប៉ះនាងច្រើនទេតែគ្រប់បន្ទុកនៃការថែនោះទើបធ្វើឲ្យនាងដឹងថាដៃដែលធ្លាប់តែកាន់ដាវក៏ចេះថ្នាក់ថ្នមដែរតើពេលយប់ក្រោយការផ្លាស់ប្ដូរយុទ្ធសាស្ត្រមួយច័ន្ទបញ្ចេញពន្លឺភ្លឺព្រឿងព្រះនាងហៀងហែត្រឡប់ពីជំនុំយោធាខាងលិចដោយគ្មានអ្នកបម្រើមុខជាមួយនាងឆ្លៀតចូលទៅក្នុងផ្ទះអាណាចក្រហួកសានក៏អង្គុយអានផែនទីក្នុងមន្ទីរបញ្ជាការភ្លៀងធ្លាក់ស្រេចព្រះនាងដើរចូលខណៈពេលដែលអាវក្រៅរបស់នាងសើមខ្ញុំមកយកសៀវភៅផែនទីដែលខ្ញុំទុកចោលម្សិលមិញនាងនិយាយដោយសំឡេងទន់គាត់លើកភ្នែកមើលប៉ុន្តែភ្លាមដំណក់ទឹកភ្លៀងនាំឲ្យសម្លៀកបំពាក់ស្រទាប់ក្រោមរបស់នាងជ្រាបបន្តិចផ្ទៃស្មាស្រខ្ចីពណ៌សរលងបែបស្ត្រីបន្លឺក្រោមភ្លើងភ្លឺព្រឹមហួកសានមិនសូម្បីតែបិទផែនទីទេប៉ុន្តែភ្នែកគាត់នៅលើស្មាទន់របស់ព្រះនាងនោះអស់រយៈពេលបន្តិចគាត់ស្ទើរមិនដកដង្ហើមហើយសំឡេងនៅស្ងៀមដូចសង្កៀមមិនបាញ់កាំភ្លើងព្រះនាងបញ្ចេញសម្ដីជាស្រាលអ្នកមើលអ្វីគាត់ផ្ទាល់នឹងឆ្លើយប៉ុន្តែគ្រាន់តែបិទផែនទីយ៉ាងទៀងទាត់ហើយឆ្លើយបែបស្រួចមិនអ្វីទេតែភ្លៀងមើលទៅធ្វើឲ្យអ្វីគួរឲ្យចាប់អារម្មណ៍ជាងផែនទីរបស់ខ្ញុំនាងក្រឡេកមកភ្នែកគាត់ហើយគេមិនបានចាក់ភ្នែកស្ទើរទេតែគាត់យកក្រមាដ៏ស្អាតមួយនឹងដាក់លើចង្កេះនាងដោយប្រុងប្រយ័ត្នព្រះនាងគួរតែរៀបចំសម្លៀកបំពាក់មុននឹងចាប់អារម្មណ៍ទៅលើយុទ្ធសាស្ត្រផ្សេងនាងគ្មានសំណើចតែសំឡេងកាន់តែទន់ចង់រីមុនស្នេហ៍ធ្វើបាបគាត់ហាក់ដូចជាអ្នកក៏ស្ទើរត្រូវចាប់អារម្មណ៍ដែរតើមែនទេស្មានតែជាគាត់បង្វែរមុខហើយថាក៏ខ្ញុំចាប់អារម្មណ៍តែផែនទីឲ្យព្រះនាងអាចធ្វើឲ្យផែនទីតូទឹកខូចបានពេលនោះភ្លៀងនៅតែធ្លាក់តែចិត្តទាំងពីរស្ទើរតែចាប់ផ្ដើមពាក់ព័ន្ធគ្នាដោយមិនត្រូវនរណារកឃើញយប់នោះភ្លៀងធ្លាក់មិនព្រមរាំងខ្យល់យ៉ាងត្រជាក់ផ្អែមដូចសូរសម្លៀកបំពាក់រដូវកាលដែលកំពុងបង្រៀនមនុស្សឲ្យស្ងប់ស្ងៀមព្រះនាងចាក់ចេញពីមន្ទីរបញ្ជាការកងទ័ពតែម្នាក់ឯងដោយគ្មានអ្នកបម្រើហួកសានមិននិយាយអ្វីតែបារម្ភក៏តាមព្រះនាងពីក្រោយភ្លើងបាំងតូចនៅកណ្ដាលបន្ទប់ព្រះឆេះថ្លាព្រះនាងគេងលើគ្រែឈើតូចដែលគ្របដោយសម្លៀកបំពាក់សូត្រសម្រាប់ពលរដ្ឋនាងក្រិនភ្នែកមើលគាត់នៅច្រកទ្វារបន្ទាប់មកប្រកបដៃនិងនិយាយដោយសូរទន់ថាគ្មានអ្វីនៅក្នុងព្រះបរមរាជវាំងដែលខ្ញុំគួរចងចាំទៀតទេប៉ុន្តែទីនេះមានក្តីស្ងប់ស្ងៀមនិងសំណើចដ៏លំបាកនៃចិត្តព្រះនាងមិនបានទៅរាជវាំងតែព្រះនាងមកសម្រាកនៅក្នុងខ្ទមក្បែរព្រៃជិតទីបញ្ជាការកងទ័ពពេលនោះមិនមានភ្លើងប្រឆាំងគ្នាទៀតទេបេះដូងដែលធ្លាប់តែប្រកែកក៏ចាប់ផ្ដើមទន់សម្របនាងស្រវឹងលក់ដេកមួយផ្លែតដៃបញ្ចូលដៃគាត់ហួកសានមើលមុខនាងដែលបង្ហាញភាពស្ងប់និងកក់ក្ដៅស្ទើរឲ្យបែកចិត្តទឹកចិត្តគាត់មិនតែពីសន្តិសុខប្រទេសប៉ុន្តែពីការស្រឡាញ់មនុស្សម្នាក់ដល់ថ្នាក់ដែលមិនចង់ឲ្យនាងនៅឆ្ងាយជានិច្ចឡើយពួកគេព្រមលះបង់ឲ្យគ្នាមិនមែនជាសេចក្តីចង់បានប៉ុន្តែជាការចាប់ផ្ដើមចែកចិត្តលើជីវិតមួយថ្មីសម្លៀកបំពាក់ធ្លាក់ពីស្មាដៃពង្រួញលើសាច់ដុំក្ដៅអ្នកបញ្ជាកងទ័ពដ៏រឹងមាំជួបនឹងស្ត្រីដែលធ្វើឲ្យគាត់ខ្សោយជាមួយចិត្តដើម្បីនឹកឃើញថាជីវិតមិនត្រឹមតែប្រយុទ្ធទេតែត្រូវស្រឡាញ់ផងដែរពួកគេនិយាយតិចប៉ុន្តែចិត្តគ្របដណ្ដប់គ្នាទាំងមូលព្រឹកថ្ងៃបន្ទាប់ពន្លឺព្រះអាទិត្យច្រាលចេញតាមច្រកបង្អួចតូចភ្លៀងឈប់ហើយមានសូរខ្យល់ស្រាលហួកសានភ្ញាក់ឡើងបែរមុខមកកន្លែងដែលនាងគេងប៉ុន្តែនាងបាត់ទៅហើយមានតែស្នាមឈាមនិងក្លិនក្រអូបរបស់នាងជាប់នៅលើក្រណាត់អាវរបស់គាត់ហើយកម្ដៅតិចតួចនៅសល់លើគ្រែគាត់ដឹងថានាងបានទៅមុនដោយមិននិយាយនៅពាក្យណាមួយទេតែចិត្តគាត់ឈឺចាប់ហើយព្រួយដូចកងទ័ពដែលត្រូវបានហាមឃាត់មិនឲ្យចូលដែនកំណើតវាមិនមែនគ្រាន់តែជាការរួមគ្រែទេគាត់និយាយក្នុងចិត្តខ្ញុំមិនចង់ឲ្យវាត្រឹមតែម្ដងឡើយចាប់ពីយប់នោះព្រះនាងគេចមុខមិនព្រមជួបគ្នាអស់ជាច្រើនថ្ងៃនៅថ្ងៃបុណ្យព្រះច័ន្ទពេញវង្សព្រះនាងគេចចេញពីព្រះបរមរាជវាំងមិនចង់រស់ក្នុងឋានភាពចលាចលនៃអង្គស្ដេចដទៃទៀតនោះទេតែឯងមិនដឹងថាហួកសានកំពុងជួសជុលផ្លូវចាស់នៅក្នុងស្រុកដោយដៃកា
នាងឈរមើលគាត់ដើរដោយកង់ជាច្រើនជាន់បិទពន្លឺភ្លៀងនិងគ្រោះថ្នាក់គាត់និយាយថាខ្ញុំធ្វើអីនេះមិនមែនសម្រាប់បញ្ចប់សង្គ្រាមតែសម្រាប់អ្នកព្រះនាងដើរចូលចិត្តគាត់អារម្មណ៍ចម្លែកដូចជាចង់សរសេររឿងនិទានថ្មីគាត់ប្រាប់នាងដោយសំឡេងទន់ខ្ញុំឆ្អែតនឹងការរស់នៅដោយគ្មានបេះដូងបើអ្នកព្រមខ្ញុំសុំចែកក្រែចាប់ពីថ្ងៃនេះទៅគាត់ដាក់ដៃលើដៃនាងព្រះច័ន្ទនៅខាងលើបេះដូងនៅខាងក្នុងក្តីស្រឡាញ់នៅកណ្ដាលនេះជាអ្វីដែលខ្ញុំចង់បំពេញវាមិនចង់ឲ្យវាត្រឹមតែម្ដងឡើយព្រះនាងខ្មាស់អៀនប៉ុន្តែមិនតបគាត់ឲ្យនាងមិនប្រឡែងវាមិនមែនជាការដោះដូរទៀតទេវាជាការព្រមព្រៀងនៃបេះដូងពិតប្រាកដ I walk among the fallen leaves of war, scroll in hand but my heart unsure, tied to peace by a royal vow, but love was never part of how. I see the map, I see the scars. We bleed the same beneath our stars. You speak of mercy with steel in your tone, but command is colder when you stand alone. A heart bound by command, a fate we never planned. You hold the sword, I bear the shield, but when will our true selves be revealed? Under moonlight and silent rain, you never say love, but you call my name. You touch the wound, but not the skin. I fear the war you carry within. You smile at death like an old friend's call, but I won't let you be the first to fall. If I die, let it be for you. In silence I have already chosen to. A heart bound by command, yet slipping through like sand. We dance on blades with words unsaid, alive in duty but love half dead. In a war where silence reigns supreme, you are my wound, you are my dream. I walk among the fallen leaves of war, scroll in hand but my heart unsure, tied to peace by a royal vow, but love was never part